តារោទំរាំបានឃើញយងចាស់ថ្លៃហើយហើយណែបនាមអីដែរទៅខ្ញុំឈ្មោះកុមារទេពកុមារទេពបាទអូចាស់អាយុនោះប្រហែលហើយអាយុ1000ឆ្នាំអីបាទ1000ឆ្នាំបាទអូបងខ្ញុំច្រើនណាស់អញ្ចឹងខ្ញុំសុំហៅលោកតាទេពបានទេអត់ទេហៅកុមារទេពហៅកុមារទេពចាណែចង់ឲ្យកុមារទេពនេះជួយមើលទុះទាយឲ្យកូនចៅតិចមើលវាមិនដែរណាឥឡូវខ្ញុំឲ្យទុះឲ្យអីសិនណាឲ្យជួយប្រមាលមើលកុំឲ្យទុះមិនបានអត់ឲ្យទុះកុមារទេពស្អាតភ្នែកកុមារទេពស្អាតភ្នែកមិនអុចក៏កុមារទេពមើលឲ្យបានដែរអូអញ្ចឹងកុមារទេពជួយទុះទាយឲ្យខ្ញុំតិចមើលបាទតែផ្លែឈើមកអញ្ចឹងឲ្យកុមារទេពខ្វះអីទៀតដាក់លុយផងដាក់លុយទៀតហ៎កុមារទេពដាក់លុយទៅឲ្យយកទៅចាយណីណាយកមកត្រួតត្រងអាសនៈអូត្រួតត្រងអាសនៈចាឲ្យដាក់ប្រមាណទេនេះឥឡូវខ្ញុំដាក់អញ្ចឹងទៅចុះណាដាក់ច្រើនកុមារទេពទីអើយត្រូវត្រូវច្រើនអូដាក់ច្រើនទីតាមលុយច្រើនណោះបាទអូសុំមើលបាត់ដៃអូមើលបាត់ដៃទៀតបាត់ដៃអសអឹមអឺឲ្យមិនដែរអឹមអឹមអមអូអឹមអមអូនេះដល់ស៊ីអឹមអមអូបានលុយច្រើនឥឡូវស្អីគេអឹមអមអូហ្នឹងខ្ញុំអត់ចេះទេអឹមអូហ្នឹងគេរលុយតាម Facebook YouTube TikTok អូអាហ្នឹងកាន់តែអត់ចេះទៀតហើយខ្ញុំចង់ឲ្យនេះជួយទោះទាយមើលឆ្នាំថ្មីនឹងតារិស័យខ្ញុំនឹងវាឡើងឬក៏វាចុះមានបញ្ហាស្មុគស្មាញក្នុងចិត្តច្រើនស្មុគស្មាញនឹងស្មុគស្មាញរឿងអីមានរឿងគិតច្រើនគិតអត់ចេញអូអារឿងគិតច្រើនគិតអត់ចេញនឹងវាមានជាយូរណាស់មកហើយអញ្ចឹងខ្ញុំចង់ដឹងថាឆ្នាំថ្មីនេះតារឿងរ៉ាវស្មុគស្មាញនឹងវាបាត់អស់នៅអត់អីទេពាក់កណ្ដាលឆ្នាំកុំអារ៉ូស៊ីចាប់ចូលខែ3ខែ4ឆ្នាំនឹងចរស៊ីនឹងតាបានហើយមីងអូទើបតែដាច់ចុងឆ្នាំបានរកបានហ៎អូអញ្ចឹងខ្ញុំសប្បាយចិត្តបន្តិចថ្ងៃថ្ងៃថ្ងៃចាអរគុណណាស់ណាចាឥឡូវខ្ញុំទៅវិញហើយអញ្ចឹងអានេះខ្ញុំត្រូវយកទៅផ្ទះឬក៏មិនកុំមកទេញ៉ាំទាំងអស់អីនេះចូលចុះមកបានណាស់ដល់ស្គាល់គ្រាប់ចឹងថាកុមារទេពឯងនឹងស្មារកូនក្មេងទៅមិនដាក់កោក្រមហ្នឹងណាកុមារទេពអាយុ1000ឆ្នាំហ្នឹងយ៉ាងកោក្រមអីទៀតអញ្ចឹងអត់ដាក់កោក្រមវិញហ៎ថ្ងៃក្រោយមកដាក់មកអើយអូចាមែយកទៅវិញទៅចាហួយនេះកុមារទេពយកអូកុមារទេពចាហួយ3រុកទៀតហ៎សួរបាត់ជើងនេះ1000រំលែហាចាកុមារទេពវាចិត្តញ៉ាំខ្លាំងអញ្ចឹងចាំលើកក្រោយចាំយកមកច្រើនណាកុមារយកដល់ហ្នឹងមកចាចង់ទាយពីអីអឺចង់ទាយថាចែខ្ញុំមកមានសងសាច្រើនណាស់ស្រឡាញ់គ្នាបានតែមួយខែពីរខែមួយខែពីរខែបែកគ្នាខ្ញុំចង់ដឹងថាមកពីខ្ញុំឬក៏មកពីខាងប្រុសប្រុសអស់ហ្នឹងណាសុំមើលមេជើងមើលមេជើងវិញហ៎កុំមកទេមើលមេជើងខាងណាមើលទាំងអស់បានសុំមើលបាត់ដៃបាត់ដៃសងសាមកនេះអាយលងមកសងសា5 6នេះអាយអត់ជាប់បានតែមួយខែពីរខែកុំមកទេជើងចង់សុំពីអីចង់ដឹងថាតើមកពីគេឬក៏មកពីខ្ញុំហ៎កុមារទេពប្រមាណអ្នកច្រើនទាំងអស់6នាក់ច្រើនច្រើនខ្លាំងណាស់អ្នកអស់រហូតមានមកពីណាទេមកពីពួកអនុពួកនឹងវាថោកទៀតអត់ស័ក្តិសមជាមួយឯងគ្មាននិស័យជាមួយគ្នាតាំងពីជាតិមុនអីចុះកុមារទេពចុះគូព្រេងខ្ញុំពេលណាមកមកដល់គូព្រេងអត់ឯងនៅក្នុងស្រុកទេអូព្រោះចៅស្រុកយូរហើយអត់ទេគឺនៅបរទេសនៅបងទេផងឯងកុមារទេពចឹងពេលដែលរាញ់ការហើយប្រែគេយកអត់ទៅក្រៅចាចាកុមារទេពអុយអរគុណណាកុមារទេពខ្ញុំបើសិនជាខ្ញុំបានប្តីនៅក្រៅប្រទេសវិញខ្ញុំអត់ភ្លេចគុណកុមារទេពទេហើយថ្ងៃនេះសុំទោសផងឯងកុមារទេពដែលបានយកផ្លែឈើអីមកចាំស្អែកកុមារទេពខ្ញុំងើបពីម៉ោង5 6យកមកឲ្យដល់ពេលព្រលឹមហ្មងណាកុំមកម៉ោងហ្នឹងមិនចឹងកុមារទេពកុមារទេពអត់ទៅងើបពីដេកទេចាំមក10បានដល់ចាំមកចាំមក10បានដល់ក៏បានឯងចឹងកុមារទេពខ្ញុំដេកដែរអស់លុយហ៎
អរគុណអរគុណណាស់កុមារតើត្រងបាត់ឆ្វេងមានកង់បីជីចាអរគុណច្រើនកុមារទេចុះអញសាមញ្ញតែនឹងតាបើចុះរកកន្លែងតាណាបាត់ទៅនេះឆ្ងល់ហើយនេះចុះកុំបាត់លឿនអូបងឯងតាណាចាំមិញខ្ញុំមករកកុមារទេទៅចុះមិញហ៎ខ្ញុំមករកកុមារទេដែរអញសាមញ្ញនឹងណាឥឡូវវាអត់ឃើញអូចុះកាន់នេះគេអូអានេះជួយបីរជាតិចុះជួយបីរជាតិឆាកុមារទេអឺថៃថៃមីអូនេះនេះកុមារទេបាទមិនអូកុមារទេនិយាយសលេងចឹងមិនជឿសលេងចឹងហើយអត់ទេកុមារទេអត់តន់ចូលរូបខ្ញុំទេមិញពលីដៃលីដៃបាទគេយើងនេះដាក់កាទេទីនៅផ្លូវសាធារណៈគេដឹងហើយអីកុមារទេចេញពីខ្លួនភ័យពេកហ៎អត់ទេកុមារទេអត់តន់ចូលទេមានម៉ោងចូលមកគេអូអញ្ចឹងបាទហើយទៅអត់ទាយទៀតខំមករត់ទាយទៀតហ្នឹងហ៎ប្រហែលម៉ោង10ម៉ោង10ចាំមកអត់ទេមកព្រឹកព្រឹកមកកុមារទេមិនកងងើបពីដេកទេអូមានទៀតយកជួយ3រុះជិះមកផ្ញើកុមារទេហ្នឹងហ៎ហើយឲ្យមកមានអីហើយមិនបានកុមារទេគាត់កុមារទេមិនបានចូលចិត្តជួយហ្នឹងម៉ែអីមកខ្ញុំប្រាប់នេះចុះជួយ3រុះជិះហ្នឹងវាស្រួលមិនបានកុមារទេវាចូលចិត្តនេះមិនមែនថាកុមារមិនថាមនុស្សធំដូចមីងចាស់អញ្ចឹងញ៉ាំទៅគឺកាន់តែល្អនេះជួយ3រុះជិះនេះគេមានរសជាតិក្រូចប្លូប៊ឺរីអានេះលីឈីញ៉ាំទៅល្អណាស់ជាពិសេសអ្នកដែលគ្មានពេលហាត់ប្រាណដូចជាអនឯងឬក៏មីងគ្មានពេលហាត់ប្រាណញ៉ាំទៅល្អណាស់ជួយសម្រួលពណ៌នៃអាហារធ្វើឲ្យយើងកាន់តែស្រស់ស្អាតកាន់តែស្អាតនេះខ្លាញ់ដើមដៃខ្លាញ់ក្បាលពោះអីគឺថាសម្រក់ទាំងអស់អូហើយទៅរត់ទិញនៃណាបានតំណាងចាយចាយគេពេញតែ Facebook ទេពេញតែ TikTok ហើយនោះមីងទិញទៅគេលក់ដងបោះរីអីទាំងអស់អញ្ចឹងបាទហើយមិនក៏មងឯងដឹងច្បាស់ហើយបើកុមារទេអ្នកញ៉ាំហ្នឹងបងញ៉ាំតើអញ្ចឹងហ៎